សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្សឹបអារូបនេះជាវីដេអូទី25របស់យើងដែលនិទានរឿងអារូបសម្រាប់បងប្អូនស្ដាប់កំសាន្តថ្ងៃនេះយើងមាន6សាច់រឿងទៀតហើយសម្រាប់បងប្អូនស្ដាប់ពេលអង្គុយធ្វើការពេលគេងឬពេលបើកបរធ្វើដំណើរតាមផ្លូវបើមានចំណុចខុសឆ្គងត្រង់កន្លែងណាបងប្អូនអាចបញ្ចេញមតិខាងក្រោមបានកុំភ្លេចចុច like និងជាវដើម្បីទទួលបានវីដេអូរាល់ថ្ងៃតោះកុំឲ្យខាតពេលយូរចូលមកកាន់សាច់រឿងទី1របស់យើងវីបុលគឺជាបុរសម្នាក់ដែលចូលចិត្តលេងល្បែងស៊ីសងនិងមានចិត្តអាក្រក់ដើម្បីបានលុយសងបំណុលគេបានរៀបការជាមួយស្រីពៅដែលជាស្រីក្រមុំស្លូតបួតម្នាក់គ្រាន់តែដើម្បីយកមាសប្រាក់របស់នាងនៅពេលអស់ប្រយោជន៍វីបុលបានធ្វើបាបស្រីពៅយ៉ាងខ្លាំងគេបានដឹកនាងទៅផ្ទះជួលជួចាក់មួយនៅជាយក្រុងរួចប្រាច្រវាក់ច្រេះចងជើងនាងនឹងបង្គោលក្រែដែកដើម្បីបង្ខំនាងឲ្យចុះហត្ថលេខាប្រគល់ដីធ្លីឲ្យគេដោយសារស្រីពៅរឹងរូសវិបុលបានយកកន្សែងជ្រលក់ទឹកអំបិលមកញាត់ចូលក្នុងមាត់នាងដើម្បីកុំឲ្យនាងស្រែករួចទុកនាងចោលក្នុងបន្ទប់ងងឹតដោយគ្មានបាយទឹក3ថ្ងៃក្រោយមកស្រីពៅបានដាច់ខ្យល់ស្លាប់ក្នុងសភាពភ្លេកបើកធ្លុះនិងដៃក្តាប់ច្រវាក់ជាប់វិបុលបានលួចយកសពនាងទៅចាក់ស៊ីម៉ង់បិទជាប់ក្នុងបន្ទប់ទឹករួចជួលផ្ទះនោះឲ្យអ្នកដទៃដើម្បីបិទបាំងដានមួយឆ្នាំក្រោយមកវិបុលបានត្រឡប់មកផ្ទះជួលនោះវិញដើម្បីប្រមូលលុយយប់នោះមេឃរកកលចង់ភ្លៀងខ្យល់បក់បោកយ៉ាងខ្លាំងខណៈដែលគេកំពុងដេកលក់ស្រាប់តែមានសំឡេងដូចជាមាននរណាម្នាក់កំពុងអូសច្រវាក់ធ្ងន់វិបុលភ្ញាក់ឡើងទាំងញ័រខ្លួនគេដើរទៅបាត់ផ្ទះបន្ទប់ប៉ុន្តែអ្វីដែលគេឃើញគឺភាពទទេស្អាតស្រាប់តែទឹកពណ៌ខ្មៅស្អុយរលួយជ្រាបចេញពីជញ្ជាំងស៊ីម៉ង់ដែលគេធ្លាប់បិទសពទឹកនោះប្រែជាស្រមោលស្ត្រីម្នាក់សក់វែងអន្លាយដែលមានច្រវាក់ជាប់នឹងកជើងខ្មៅស្រីពៅបានលូនចេញមកយឺតខ្លួនប្រាណរបស់នាងរលួយស្លេកស្លាំងភ្នែកម្ខាងបាត់បង់ក្របភ្នែកខឿនតែរុនខ្មៅងងឹតនាងបានប្រាយច្រវាក់វិញ្ញាណក្រវែងទៅរុំកវិបុលរួចទាញបោកទៅនឹងជញ្ជាំងស៊ីម៉ង់បងចង់បានដីមែនទេចាំអូនឲ្យបងដេកក្នុងដីជាមួយអូននាងបានប្រាវដៃគោលវែងដែលដកចេញពីឈើចាស់មកដកទម្លុះដៃនឹងជើងវិបុលជាប់នឹងកម្រាលឈើវិបុលស្រែកធ្ងរដោយភាពឈឺចាប់ប៉ុន្តែខ្មោចស្រីពៅបានយកកំទេចកញ្ចក់បែកមកញាត់ចូលក្នុងមាត់វិបុលរួចយកម្ជុលដែកមកដេរមាត់នាងជាប់ដូចអ្វីដែលគេធ្លាប់ធ្វើដាក់នាងអ្វីដែលរន្ធត់បំផុតនោះគឺនាងបានប្រែកន្ត្រីកាត់ដែកមកកាត់ម្រាមដៃវិបុលម្ដងមួយរួចយកច្រវាក់ច្រេះមកសោកចូលក្នុងពោះវៀនរបស់គេតាមរបួសសាទរួចទាញអូសជុំវិញបន្ទប់វិបុលស្លាប់ក្នុងសភាពភ្នែកបើកធ្លុះឈាមបាញ់ពេញជញ្ជាំងខណៈដែលខ្មោចស្រីពៅយំខ្សឹកសួនទាំងសោយកកឹកព្រឹកឡើងអាជិតខាងបានឮសំឡេងទឹកហូរមិនឈប់ក៏ហៅប៉ូលីសមកថ្លែងទ្វារមើលគេឃើញសាកសពវិបុលដេកស្លាប់ក្នុងបន្ទប់ទឹកក្នុងសភាពខ្លួនត្រូវបានរំពាត់ទៅដោយច្រវាក់ដែកដែលដុសចេញពីក្នុងសាច់ជញ្ជាំងស៊ីម៉ង់បានបែកបាក់បង្ហាញឲ្យឃើញសាកសពស្រីពៅដែលនៅតែក្តាប់ដៃវិបុលជាប់មិនព្រមលែងរឿងនេះចង់អប់រំអំពីការរំលោភបំពានអំពីមនុស្សជាទីស្រឡាញ់និងកម្មផលនៃភាពលោភលន់មនុស្សដែលប្រែហិង្សានិងភាពខូខើដើម្បីផលប្រយោជន៍ខ្លួននឹងត្រូវជាប់ច្រវាក់ដោយបាបកម្មរបស់ខ្លួនឯងការបិទបាំងការពិតអាចធ្វើបានមួយរយៈប៉ុន្តែប្រលឹងដែលរងទុក្ខវេទនានឹងតែងតែរកផ្លូវមកទាមទារយុត្តិធម៌វិញជានិច្ចទោះបីជាប្រើវិធីសាស្ត្រសាហាវប៉ុណ្ណាក៏ដោយចូលមកកាន់សាច់រឿងទី2របស់យើងជាងម៉ាវគឺជាជាងសាក់រូបម្នាក់ដែលមានទ្វីដៃឯកប៉ុន្តែមានចិត្តអាក្រក់និងលោភលន់ដើម្បីឲ្យរូបសាក់របស់គេមើលទៅមានអំណាចនិងរស់រវើងគេបានប្រើល្បិចភ្លើងងងឹតដោយយកទឹកលាងសាកសពមកលាយជាមួយទឹកខ្មៅសាក់ថ្ងៃមួយមានក្មេងស្រីម្នាក់ឈ្មោះនារីបានមកសាក់រូបផ្កាឈូកនៅលើខ្នងដោយសារឃើញនាងមានសម្រស់ស្អាតម៉ាវបានប្រើថ្នាំសន្លប់ដាក់នាងរួចធ្វើបាបនាងយ៉ាងព្រៃដើម្បីបិទបាំងដានគេបានប្រើម្ជុលសាក់ចាក់ទម្លុះបង្គង់កនាងឲ្យដាច់ខ្យល់ស្លាប់រួចកាត់សាក់សពនាងជាកង់ញាត់ចូលទៅក្នុងធុងទឹកខ្មៅសាក់ដ៏ធំមួយខែក្រោយមកនៅយប់ថ្ងៃសិលខណៈដែលម៉ៅកំពុងដេកលក់ស្រាប់តែមានសំឡេងដូចជាមាននរណាម្នាក់កំពុងចាក់សាក់ក្នុងបន្ទប់ងងឹតគេងើបមុខឡើងក៏ឃើញដបទឹកខ្មៅសាក់ទាំងអស់ចាប់ផ្ដើមផ្ទុះបែករួចទឹកខ្មៅពណ៌ខ្មៅរលោងចាប់ផ្ដើមហូរតាមកម្រាលអ៊ីតប្រែជារូបរាងមនុស្សស្រីដែលគ្មានស្បែកតែងតែមានសរសៃឈាមនិងទឹកខ្មៅជ្រាបចេញពីគ្រប់រន្ធញើស
វាគឺជាវិញ្ញាណរបស់នារីដែលឥឡូវនេះមានភ្នែកក្រហមច្រាលនិងមានមជុលសាក់វែងៗដុះចេញពីចុងម្រាមដៃទាំង10របស់នាងបានប្រើកម្លាំងវិញ្ញាណទាញម៉ាយឲ្យផ្ងាទៅលើគ្រែសាក់រួចប្រើខ្សែលួរក្តៅក្រហមមកចងរៀតដៃជើងគេជាប់នាងបានចាប់ផ្ដើមសងសឹកដោយការប្រើម្រាមដៃមជុលរបស់នាងចាក់ទៅលើភ្នែករបស់ម៉ាយទាំងសងខាងយ៉ាងរន្ធត់ឯងចូលចិត្តសាក់រូបនៅអ្នកដទៃណាស់មែនទេឥឡូវចាំយើងសាក់រូបបាបកម្មឲ្យឯងម្ដងនាងបានប្រើកំបិសចិត្តសាច់មកបកស្បែកទ្រទ្រង់របស់ម៉ៅទាំងច្រោះរួចយកទឹកខ្មៅដែលលាយដោយឈាមស្អុយមកស្រោចពីលើបន្ទាប់មកនាងបានយកមជុលវែងចាក់ទម្លុះមាត់របស់ម៉ៅឲ្យដេកភ្ជាប់ទៅនឹងច្រមុះកុំឲ្យគេស្រែកចេញសំឡេងអ្វីដែលតកក់ស្លុតបំផុតនោះគឺនាងបានយកម៉ាស៊ីនសាក់ដែលមានកម្លាំងខ្លាំងមកកិនកំទេចឆ្អឹងជំនារបស់ម៉ៅម្ដងមួយខណៈដែលគេនៅមានដង្ហើមរួចច្រកទឹកខ្មៅចូលក្នុងរបួសរហូតដល់ខ្លួនប្រាណរបស់ម៉ៅប្រែជាពណ៌ខ្មៅក្រមៅនិងហើមប៉ោងដោយសាកសពដែលនាងធ្លាប់រងទ្រុកវិញម៉ៅស្លាប់ក្នុងសភាពភ្នែកបើកធ្លុះឈាមបាញ់ពេញជញ្ជាំងខណៈដែលខ្មោចម៉ៅយំខ្សឹកខ្សួលទាំងសោចកកឹកព្រឹកឡើងប៉ូលីសបានរកឃើញសាកសពជើងម៉ៅដេកស្លាប់នៅលើគ្រែសាក់ក្នុងសភាពខ្លួនត្រូវបានរំពាត់ទៅដោយអក្សរចារថាឃាតតរដោយប្រើឈាមខ្លួនឯងនៅក្នុងធុងទឹកខ្មៅសាក់ដ៏ធំមួយគេបានរកឃើញក្បាលរបស់នារីដែលកំពុងសម្លឹងមកក្រៅទាំងស្នាមញញឹមរន្ធត់ចាប់ពីពេលនោះមកហាងសាក់នោះត្រូវបានបិទចោលប៉ុន្តែអ្នកដែលដើរកាត់នៅយប់យាមតែងតែឮសំឡេងម៉ាស៊ីនសាក់បន្លឺឡើងនិងសំឡេងធ្ងោយំយ៉ាងអណោតអាដាមរឿងនេះចង់អប់រំអំពីកម្មផលដែលកើតចេញពីការរំលោភបំពានលើរូបរាងកាយនិងជីវិតអ្នកដទៃវិជ្ជាជីវៈឬចំណេះដឹងដែលយើងមានគួរតែប្រើនៅផ្លូវដ៏ប្រសិនបើប្រើដើម្បីបៀតបៀនឬសម្លាប់មនុស្សដើម្បីផលប្រយោជន៍ខ្លួនវានឹងក្លាយទៅជាអាវុធដែលត្រឡប់មកសម្លាប់ខ្លួនឯងយ៉ាងសាហាវបំផុតការបិទបាំងការពិតដោយសេចក្តីស្លាប់មិនមែនជាការបញ្ចប់ឡើយเพราะវិញ្ញាណដែលរងអយុត្តិធម៌នឹងតែងតែរកផ្លូវមកទាមទារយុត្តិធម៌វិញជានិច្ចទោះបីជាប្រើវិធីសាស្ត្រសាហាវបណ្ណាក៏ដោយចូលមកកាន់សាច់រឿងទី3របស់យើងលោកវេជ្ជបណ្ឌិតវិចិត្រគឺជាគ្រូពេទ្យវះកាត់ដ៏ពូកែម្នាក់ប៉ុន្តែលះបាំងនៅចិត្តខ្មៅងងឹតគេបានលួចធ្វើអាជីវកម្មលូកសរីរាង្គមនុស្សខុសច្បាប់នៅក្នុងមន្ទីរពេទ្យឯកជនចាស់មួយជនរងគ្រោះចុងក្រោយរបស់គេគឺជាបុរសក្រីក្រម្នាក់ឈ្មោះសុខាដែលគ្រាន់តែមកសម្រាប់ព្យាបាលជំងឺគ្រុនឈាមធម្មតាដើម្បីបានតម្រង់នោមនិងក្របភ្នែកយកទៅលូកឲ្យសេដ្ឋីម្នាក់វិចិត្របានប្រើថ្នាំសន្លប់លើសកម្រិតលើសុខារួចយកគេទៅវះកាត់ទាំងរស់នៅក្នុងបន្ទប់ក្រោមដីអ្វីដែលសាហាវបំផុតនោះគឺវិចិត្រមិនបានប្រើថ្នាំស្ពឹកឲ្យបានត្រឹមត្រូវឡើយធ្វើឲ្យសុខាដឹងខ្លួនពាសកណ្ដាលខណៈដែលដៃកន្ត្រីកំពុងកាត់សាច់របស់គេសុខាបានស្លាប់ក្នុងសភាពភ្នែកបើកធ្លុះនិងមានសម្លេងថ្ងោយំយ៉ាងខ្លាំងវិចិត្របានយកសាកសពសុខាទៅដុតក្នុងឡដុតកាកសំណល់វេជ្ជសាស្ត្រដើម្បីបំបិទភស្តុតាងមួយសប្តាហ៍ក្រោយមកនៅយប់ថ្ងៃសិលខណៈដែលវិចិត្រកំពុងអង្គុយត្រួតពិនិត្យឯកសារក្នុងបន្ទប់ធ្វើការម្នាក់ឯងស្រាប់តែភ្លើងអំពូលចាប់ផ្ដើមព្រិចគេឮសំឡេងដូចជាមាននរណាម្នាក់កំពុងប្រើកន្ត្រៃដែកកាត់សាច់នៅក្បែរត្រចៀកគេនៅពេលគេងាកមើលក្នុងក្រចកគេស្រាប់តែឃើញបុរសម្នាក់ឈរពីក្រោយខ្នងនោះគឺសុខាដែលឥឡូវនេះមានរាងកាយខ្លោខ្មៅពាក់កណ្ដាលសល់តែស្រសៃឈាមក្រហមច្រាលនៅផ្នែកពោះដែលត្រឹងគេវះកាត់ភ្នែករបស់គេម្ខាងបាត់បង់ក្របភ្នែកឃើញតែរុនខ្មៅងងឹតដែលហូរឈាមស្អុយចេញមកមិនឈប់វិចិត្រភ័យខ្លាំងណាស់គេព្យាយាមរត់ទៅទ្វារចិនតែទ្វារត្រូវបានបិទជិតដោយកម្លាំងវិញ្ញាណខ្មោចសុខាបានប្រើខ្សែលួចដែកមកចងរឹតកវិចិត្ររួចទាញបោកទៅលើគ្រែវះកាត់លោកគ្រូពេទ្យលោកឯងចង់បានគ្រឿងក្នុងយើងណាស់មែនទេឥឡូវចាំយើងជួយវះកាត់ឲ្យលោកឯងវិញខ្មោចសុខាបានប្រើកន្ត្រៃវះកាត់ដែលច្រេះស៊ីមកកាត់បបរមាត់វិចិត្រចេញទាំងសងខាងដើម្បីកុំឲ្យគេបិទមាត់បានបន្ទាប់មកគេបានប្រើដែកឆ្កឹះភ្នែកមកឆ្កឹះយកក្របភ្នែកវិចិត្រទាំងរស់ម្ដងម្ខាងរួចញាត់ចូលក្នុងមាត់វិចិត្រឲ្យលេបចូលទៅក្នុងពោះអ្វីដែលរន្ធត់បំផុតនោះគឺខ្មោចសុខាបានប្រើឡាមមុតស្រួចមកវាក់ពួកវិចិត្រជាសញ្ញាផ្កាយរួចលូកដៃចូលទៅទាញពួកវៀនចេញមកក្រៅទាំងស្រស់យកមកមូលរុំជុំវិញកវិចិត្រដូចជាក្រមាវិចិត្របានស្លាប់ក្នុងសភាពវេទនាបំផុតខណៈដែលគេនៅមានស្មារតីមើលឃើញសរីរាង្គខ្លួនឯងត្រូវគេហែកចេញម្ដងមួយព្រឹកឡើង
គិលានុបុតថាយិកាបានបើកទ្វារចូលមកក៏ឃើញសាកសពវេជ្ជបណ្ឌិតវិចិត្រដេកស្លាប់លើគ្រែវះកាត់ក្នុងសភាពសរីរាង្គក្នុងទាំងអស់ត្រូវបានគេយកទៅតម្រៀបជារូបរាងមនុស្សលើអ៊ីតចំណែកឯក្បាលរបស់គេបានដាក់ចូលទៅក្នុងឡដុតកាកសំណល់វេជ្ជសាស្ត្រនៅលើជញ្ជាំងបន្ទប់មានសរសេរអក្សរឈាមថាតម្លៃនៃជីវិតមិនអាចទិញបានដោយលុយឡើយចាប់ពីថ្ងៃនោះមកបន្ទប់វះកាត់ក្រោមដីនោះត្រូវបានបិទជិតប៉ុន្តែអ្នកដែលដាល់កាត់តែងតែឮសំឡេងកន្ត្រៃដែកនិងសំឡេងថ្ងោយំរបស់វិចិត្រដែលត្រូវវិញ្ញាណសុខាឃុំទុកឲ្យវះកាត់ចុះឡើងមិនចេះចប់មិនចេះហើយរឿងនេះចង់អប់រំអំពីសិលធម៌វិជ្ជាជីវៈនិងកម្មផលមរណៈជីវិតមនុស្សគ្រប់អ្នកមានតម្លៃស្មើគ្នាទោះក្រឬមានការប្រើប្រាស់ចំណេះដឹងនិងអំណាចដើម្បីប្លន់យកជីវិតឬសរីរាង្គអ្នកដទៃគឺជាអំពើបាបកម្មដ៏ធ្ងន់ធ្ងរបំផុតអ្វីដែលអ្នកបានសាងលើរូបរាងអ្នកដទៃវានឹងវិលត្រឡប់មកវិញក្នុងរូបភាពដែលតក់ស្លុតបំផុតនិងទ្រព្យសម្បត្តិដែលបានមកពីឈាមអ្នកដទៃនឹងមិនអាចជួយសង្គ្រោះអ្នកពីនរកឡើយចូលមកកាន់សាច់រឿងទី4របស់យើងលោកវិបុលគឺជាជាងថតរូបម្នាក់ដែលមានចិត្តលោភលន់និងចូលចិត្តថតរូបបែបចម្លែកដើម្បីលក់ឲ្យសេដ្ឋីដែលមានចំណង់ចំណូលចិត្តខុសគេបានលួចចូលទៅក្នុងមន្ទីរពេទ្យចោលមួយកន្លែងដើម្បីថតរូបសាកសពដែលគ្មានញាតិយកមកកែច្នៃធ្វើជាសិល្បៈថ្ងៃមួយគេបានជួបសាកសពស្ត្រីម្នាក់ឈ្មោះនារីដែលស្លាប់ដោយសារការវះកាត់ខុសបច្ចេកទេសដើម្បីឲ្យរូបថតមើលទៅរន្ធត់បំផុតគេបានប្រើដែកឆ្កឹះមកបើកភ្នែកសាកសពនារីឲ្យធ្លុះនិងប្រើខ្សែលួចមកដេរមាត់នាងឲ្យញញឹមស្អាតញ៉ាងស្រស់ស្រាយអ្វីដែលសាហាវបំផុតនោះគឺវិបុលបានកាត់យកម្រាមដៃរបស់សាកសពនោះមកធ្វើជាវត្ថុអនុស្សាវរីយ៍គេមិនដឹងឡើយថាវិញ្ញាណរបស់នារីនៅតែវិលវល់នឹងចងកំហឹងចំពោះការប្រមាថសាកសពរបស់នាងឡើយមួយសប្តាហ៍ក្រោយមកខណៈដែលវិបុលកំពុងកាយរូបថតក្នុងបន្ទប់ងងឹតស្រាប់តែរូបថតសាកសពនារីលើអេក្រង់ចាប់ផ្ដើមប្រែប្រួលភ្នែកដែលធ្លាប់តែបើកធ្លុះចាប់ផ្ដើមរំកិលគ្រាប់ភ្នែកសម្លឹងមកវិបុលវិញស្រាប់តែមានក្លិនសាច់ស្អុយផាយចេញពីក្នុងម៉ាស៊ីនបោះរូបថតសំឡេងដូចជាសំឡេងម្ជុលដេស្បែកបន្លឺចេញពីក្រោយខ្នងវិបុលងាកមើលក្រោយក៏ឃើញសាកសពនារីក្នុងសភាពដែលគេបានធ្វើដាក់នាងមាត់ដេជាប់ជាស្នាមញញឹមរន្ធត់ភ្នែកបោចធ្លុះហូរឈាមស្អុយនិងដៃម្ខាងបាត់បង់ម្រាមដៃទាំង5សាកសពនារីបានប្រើកម្លាំងវិញ្ញាណទាញវិបុលឲ្យផ្អើបទៅនឹងជញ្ជាំងនាងបានប្រើដៃកាបមកខ្វេះយកគ្រាប់ភ្នែកវិបុលទាំងសងខាងទាំងរស់រួចយកទៅញាត់ចូលក្នុងឡេនកាមេរ៉ារបស់គេវិបុលស្រែកខ្ងោដោយភាពឈឺចាប់ប៉ុន្តែនាងបានយកខ្សែលួចដែកមកដេរមាត់វិបុលឲ្យញញឹមដូចជារូបថតដោយគេបានធ្វើដាក់នាងឯងចង់បានរូបថតស្អាតមែនទេចាំយើងថតរូបព្រលឹងឯងឲ្យមើលអ្វីដែលរន្ធត់បំផុតនោះគឺនារីបានប្រើកន្ត្រៃកាត់ឆ្អឹងមកកាត់ម្រាមដៃវិបុលម្ដងមួយរួចយកទៅដោតចូលក្នុងមាត់វិបុលបន្ទាប់មកនាងបានប្រើទឹកអាស៊ីតលាងរូបថតមកស្រោចលើផ្ទៃមុខវិបុលបណ្ដាលឲ្យសាច់មុខរលាយខូចរូបរាងលឺសូរស្វាស់ខណៈដែលវិបុលនៅមានដង្ហើមញាប់នាងបានចុចថត flash បានជុចចំមុខវិបុលដែលកំពុងរលាយបណ្ដាលឲ្យភ្នែកដែលនៅសល់ម្ខាងរបស់គេឆេះខ្លោចព្រឹកឡើងមិត្តភ័ក្តិវិបុលបានមកដល់បន្ទប់ថតរូបក៏ឃើញសាកសពវិបុលដេកស្លាប់ក្នុងសភាពរន្ធត់បំផុតគឺខ្លួនប្រាណត្រូវបានគេបកស្បែកចេញអស់រួចយកមកបិទជាប់នឹងជញ្ជាំងដូចជារូបថតក្របភ្នែករបស់គេត្រូវបានគេដោតជាប់នឹងឡេនកាមេរ៉ាហើយនៅលើជញ្ជាំងបន្ទប់មានសរសេរអក្សរឈាមថារូបថតដ៏ល្អបំផុតក្នុងជីវិតចំណែកឯរូបថតសាកសពនារីវិញបានបាត់ដានដោយគ្មានដានប៉ុន្តែអ្នកដែលដើរកាត់បន្ទប់ថតរូបនោះតែងតែឮសំឡេង flash និងសំឡេងថ្ងោយំរបស់វិបុលដែលត្រូវវិញ្ញាណនារីឃុំទុកក្នុងរូបថតជារៀងរហូតរឿងនេះចង់អប់រំអំពីការគោរពសេចក្តីថ្លៃថ្នូរនៃអ្នកដែលចាកឋានទៅសេចក្តីស្លាប់មិនមែនជាការលេងសើចឬជាមធ្យោបាយដើម្បីស្វែងរកលុយកាក់តាមផ្លូវអសិលធម៌ឡើយអ្វីដែលអ្នកបានប្រមាថលើរូបរាងអ្នកដទៃវានឹងវិលត្រឡប់មកវិញក្នុងរូបភាពដែលតក់ស្លុតបំផុតនិងទ្រព្យសម្បត្តិដែលបានមកពីឈាមអ្នកដទៃនឹងមិនអាចជួយសង្គ្រោះអ្នកពីនរកឡើយចូលមកកាន់សាច់រឿងទី5របស់យើងតាកែវគឺជាអ្នកបើកបរឡានឈ្នួលដឹកសពម្នាក់ដែលមានចិត្តលោភលន់បំផុតគេមិនដែលគោរពសាកសពឡើយ
เอาแต่ครูซาสอบไกรกรอขมิ้นลุยกรุบกรวนเกตัยแต่ทูบาบสอบอย่างเท่าเทียบไทยมุยมินสตรีมันเนี่ยชมุเนรีบานสลับโดยซาครูธนจราจอยางรนพดใบกระบาลดัดขยอลสลับเพลียมครูซานิงไกรกรอคลังนะขมิ้นลุยบองไทยดักสอบกรุบจำนวนทั่วอ้อยตะแก้วขังสบายอย่างคลังขนมเปียวดักสอบเนรีแต่การสรกกำนัดยุบเจริญตะแก้วบานชุบล้านเนกันไหลสงัดรวดลวดดอกยกทเมงเมียเช่นปีมอดสะสอบเนรีเตียงมังคอมหนึ่งแถมเตียงกัดยกซอกกระบาระเบาะเนียงเตอลูกอ้อยหางทั่วซอกเตียดพองเกบานเจประมาทสอบถามีงอบจอลหม่อมเสียดเบาขมิ้นลอยอ้อยอังเทซอกหนึ่งทมิงอังทื่อจะทลายลานเนยมองปีเตรียมผลือขนมขณะได้กำปวงบากบอตามพลลมดัชรยาลสรับแต่มาสินตรจะขนมลานจับประดามพีเช่นเนคลันส์อ้อยระลุยอย่างคลังตาแก้วลือสำเลงเจนปีกระจอกลานข้างกรอยเกงเงือบมุกเมืองกระจอกก็เคลื่อนสระเมาสตรีมันเนกอมกุยนึกไอกรอยสักสับเพลียมนู้พลึงขนมลานจับประดามปริดรุยปลายเจ็บปอกระโหมดูเฉียมตาแก้วเพียยิ้มจวงฝรั่งแต่ฝรั่งมันซีลอยสรับแต่เมียดได้มาค้างได้ซอลแต่จะหนึ่งสัจรุลุยลุกมกจับสมากีปีกรอยรุยซับติดถายกทมันยืมมาวินยกซอกยืมมาวินขมอดนิรีได้เมียนกบาลใบบักคืนคัวกบาลโฮเจงเมาหนึ่งมอดได้ดัชระเฮกโดยซากายดอกทมิงบานลุ่นมกสังกตลือตะแก้วเนียงบานปลายดังกับได้แฉะดอกทุ่มมวยมกจับกัดมอตะแก้วไอห้าถมรุยดอกทมิงอบเกเจงมาดองมวยแต่งสระลิโซพึเชียมสระบันกใจปิ้งจังโกดลานตะแก้วใส่ทงโงโดยเพียบชุยจับบ่มพดปันไตเนรีมันชุบไล่เนียงบานปลายลามจัดสัตหมกแวกกบาลตะแก้วรวดเบาสบายกบาเกเจงแต่งสรงดำใบซองซึกหนึ่งกาได้เกกัดเสาะเนียงเอาไว้ได้รุนทุดบำพดนู่คือเนียงบานปลายสายลัวจองสอบหมกเดาตำลุกแนกตะแก้วแต่งซ่องขางรวดเตียงโอกบาเกอ่อยบอกหนึ่งตาบโลล้านระโหดดอลเลอดาวกบาใบคติกด้วยสเพียบได้เนียงบานสลับมุนหนึ่งสลับตะแก้วบานเคินขมาวเนรียกทมิงระบอกเกหมกตุ่มเปียซีกรึกเตียงเชี่ยมสระปรักหลงแนภูมิบานเคินลานดึกซอบทะเลโจลขนมประแรงตึกในขังขนงเกเคินสะซอบตะแก้วเด็กสลับขนมสเพียบรุนทดบำพดมวดขมิ้นทมิงส้มใบแต่ไม่กรอบกบาลไตรบานบอกสบายจินอ๋อหนึ่งพเนกแต่งกูไตรบานจุ่มนัวดอยทมิงเมียเอาไว้ได้จำไลบำพดนู่คือสะซอบเนรีแต่เนื้อขังกรอยใบจะมีนเสาะเวงสะอาดหนึ่งมีนสนามเยี่ยมอย่างสระบำปรองเวนหะดูจีเหมือนมีนเรื่องเอาไว้กาดลางลอยจับบีเปียงหนูเมาลานดึกซอบนุไตรบานเก็บบอบองเจ้าปนไปเนี่ยแดดากัดแต้งแต่ลือสำเลงลานใบบอดอยขมิ้งเนี่ยบักเนยยุบทั้งไงเซลหนึ่งลือสำเลงทงโงรอกทมิงเหมือนชุบไหลเรื่องนี้จ้างอบรมอัมปีเสกดีทลายธโนระบบสะสอบหนึ่งพอลวิบากในเพียบลบลุนหัวประมาณพ่องใดก้าเมืองเงียเนี่ยใครกรอหนึ่งก้าประมาทเนี่ยได้จะธนะแต่ห้อยคือจีอมเปิดบาปกรรมได้มันอาจอดทุนหอยไหลเอาไว้ได้เนี่ยบานสร้างหรือรูปเรียงกายเนี่ยดตีดับใบลุยกะเวียนึงตลอดเหมาะบำพลายรูปเรียงกายเนี่ยยางแหวนเนียบำพดเสกได้สลับมันแม่นจิตตีบรรจบในกำพอไหลโจลมากันสัจเรื่องตีประมวยสัจเรื่องจงกล่าวสำหรับทั้งไงนี้โลกสุจิตคือจีเจียงกัดเดดอลลาบีมันเนี่ยได้มีนอติทิจุนจีเนี่ยมีนสะดอกสะดำจีจรันเนี่ยเกลบีแข่งกัดสำเร็จบำเปียได้สะอาดพลายหนึ่งมีนซักกระนัดต้นระลวงเข้าไปเกปันแต่ขมิ้นโนนามันเนี่ยดังลอยถาสุจิตคือจีมนุษย์จัดสาห้าวบำพดเกบันจัวขมิ้นใส่กรีกรอมันเนี่ยชมูมาลาอ้อยหมกเถื่อกาช่วยเดกระนัดปันแต่เนเปียงเนียงเถื่อเข้าบันติบันตุ้ยสุจิตบันปลายมาโจเดเวงจากตำลุกใดเนียงดำใบดักโตทั้งไงมุ้ยโดยซาขังมาลาทัวอ้อยสัจกระนัดดันไลทลายได้รอแหกสุจิตบันชราเนียงอ้อยดาวตะเลือมาสินเดรุ่ยจวนมาสินเดอ้อยมาโจเดตำลุกบำบงกอเนียงสลับแตงรัวดำใบบัดบางด่านกีบันเบาะสบายสะสับมาลายกตัวทัวเชี่ยสระตวบกระนัดขังขนองในอ้าวทมดันไลทลายมุ้ยรุ่ยยกสะสับได้กิมีนสบายแต่เบาะเจ้าขนองลูสอ้อยมวยสัปดาห์กล่อยเนื้อมองมวยรำลงอัตเรียบขนมคณะได้กำปงเด็กลวกสุจียดสรับแต่ลือสำเลงบันเลือเจนปีขนมบรรทบกัดเดเกงเงือบตะเมอก็เคลื่อนมาสินเดจ้าระบอเกกำปงดำนากาโดยครูนแองอย่างเลื่อนสรับแต่มีนเคลื่อนมาใส่กระอบเลี้ยล้อมจุมวยเคลื่อนเชียมเพียเป็นบรรทบวิบลเงียกตะเมอเอาทมได้เกเติมดังกัดรูด
คืนวิจับประดามมีนเชียมเรียบเจนมอกตามเสียมเดสรับแต่เมียนใดมาค้างได้ขมีนสบายเมียนไตสอดใส่เชียมกระหอมจราลลูกเจนปีขนองอาวนุรู้จับจระบัดกอโซเจียดอย่างแน่นนุคือมาลาได้ไอ้ไล่นี้เมียนเรียงกายระลวยหนึ่งเมียนไซอ่ำเบาเดจวบเป็นพะไตมุกมาลาบานปลายกำลังบิเนียนบอกโซเจียดแต่เลอตกเดขนาดถมเนียงบานปลายกันไตรกัดกระนัดดอมมุดสรวดมวยหมอกกัดตระเจียกหนึ่งจะมกสุเจียดเจนมาดองมวยแถงสระบองจองบานสัดกระนัดสะอาดแมนเตจำโอนเดสบายบองเธอจีอาวอ่อยเมื่อขโมยมาลาบานปลายมาโจได้ทมหมกเดมอดหนึ่งพเนกสุเจียดพจวบเนียแต่งรูลือโซพึ่เอาไว้ได้รุนทดบำพดนุคือเนียงบานปลายมาซินเดพจวบสบายขนองสุเจียดแต่นึ่งกำราตกขณะได้เกณฑ์เนยเมียนดงหามเชียมสระโฮโจกตกเดเนียงยกได้กอหมกเบาสบายทรวงสุเจียดมาดองบันติกรุดยกมาโจหมกเดอักซอหรือซักสระระบอกเกถาเจียงกัดเดมอรณะสุเจียดบานตรำแต่บากพเนกทะลุขนเพียบงงึดหนึ่งสลับขนสเพียบเวเนียบำพดคณะดามาลายกอัมเบาแดกหมกเดรุ่มจุมวิงบำบุงกอเกระโหดดอลเด็กกบาลปรักเหลาปุลิบานรอกเคยสะสอบโลกสุเชียดเด็กสลับขนสเพียบรุนทดบำพดคล้วนปราณเตยบานเกเดพจวบแต่หนึ่งเอาทมเดเกทลบกัดเอ้ยมาลากบาลระบอกเกเตยบานเกเดดักเลือมาสินเดเฮาในเลือจินเจียงเมียนเสอักซอเชี่ยมถาโมดสำเลียบำแปะทำไมสำรับนารกจับปีเปียวนูเมาห่างกัดเดนุเตยบานเกบอกบองเจ้าปันตาเนี่ยได้ดากัดไตแต่ลือสำเลงมาซินเดชนึ่งสำเลงทงโงโรคยุติธรระบะมาลามันชุบลอยเรื่องนี้จังอบรมอัมปีกำพอในการเมืองเงียหนึ่งการทัวบาปเนี่ยได้ต้นเสาผ่องใดมนุ่มได้ปลาอำนาจหนึ่งตรวจสมบัติได้ไม่จวนชลีจีวิตเนี่ยได้ไตหนึ่งไตรวินเนี่ยเตยโดยซาสนาใดระบะครวนแองย่างเหมือนข้านลอยอำเภออากรอกได้เนี่ยบางบิดบางโดยเพียบสรอสอาดขังกล่าวเวียหนึ่งให้หัวเนี่ยเอาเล็กเจนกาปิดในทั้งไงนามวยจีนิกฝ่งใดใส่เรื่องระบบยังทั้งไงนี้มีแต่ปัญหาสำหรับทั้งไงนี้ออกุนดอกบอมโอนได้บานตามดานสดับปีดามระโหดดอกจอบจูบเขียนในวิดีโอทั้งไงไซส้มออกุนส้มจุบรีบเลีย